កាយវប្បកម្មកម្ពុជាម្នាក់មិនសឹកចិត្តសូមឲ្យសម្ដេចនាយកហ៊ុនសែនជួយរកភាពយុត្តិធម៌ក្រោយពីប្រកួតបានមេដាយមាសលើកទី10ដែលថៃធ្វើជាម្ចាស់ផ្ទះបែរជាទទួលបានប្រាក់រង្វាន់ត្រឹមតែ20លានរៀលទាំងដែលប្រាក់រង្វាន់ដែលទទួលបាននោះគឺ120លានរៀលមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គមខណៈដែលកីឡាករកាយវប្បកម្មកម្ពុជាម្នាក់សូមឲ្យសម្ដេចនាយកហ៊ុនសែនជួយរកភាពយុត្តិធម៌ក្រោយពីប្រកួតបានមេដាយមាសពិភពលោកលើកទី10ដែលថៃធ្វើជាម្ចាស់ផ្ទះបែរជាទទួលបានប្រាក់រង្វាន់ត្រឹមតែ20លានរៀលទាំងដែលប្រាក់រង្វាន់ដែលត្រូវបាននោះគឺ120លានរៀលក្នុងនោះដែរយោងតាមគណនី Facebook របស់កីឡាករកាយវប្បកម្មកម្ពុជាឈ្មោះណានសំបោបានបង្ហោះការប្រយុទ្ធមិញទាំងស្រុងថាយប់នេះដេកមិនលក់ទេខ្ញុំមិនសប្បាយចិត្តនឹងភាពអយុត្តិធម៌ក្នុងនាមខ្ញុំជាកីឡាករកាយវប្បកម្មកម្ពុជាម្នាក់ហើយក៏ជាបងប្រុសបង្កើតរបស់កីឡាករសំបោណាននិងសំបោសុភ័ណ្ឌមិនសប្បាយចិត្តនឹងមិនអាចទទួលយកនៅប្រាក់រង្វាន់20លានរៀលហេតុអីបានជាខ្ញុំនិយាយអញ្ចឹងពីព្រោះប្រាក់រង្វាន់ដែលត្រូវទទួលបានគឺ120លានរៀលសម្រាប់កីឡាករដែលបានមេដាយមាសហើយកីឡាករដែលបានមេដាយប្រាក់គឺទទួលបាន80លានរៀលនិងមេដាយសំរឹទ្ធទទួលបាន64លានរៀលព្រោះកីឡាករកាយវប្បកម្មធ្លាប់ទទួលបានរួចមកហើយកាលពីឆ្នាំ2016 2017ដល់ឆ្នាំ2018កីឡាករកាយវប្បកម្មសម្បូរសុភ័ណ្ឌទទួលបានមេដាយមាសពិភពលោកលើកទី10ដែលថៃធ្វើជាម្ចាស់ផ្ទះហើយហេតុអីបានជាប្រាក់រង្វាន់បានត្រឹមតែ20លានរៀល100លានរៀលទៀតបាត់ទៅណាបើអ្នកចង់ទម្លាក់ប្រាក់រង្វាន់ហេតុម្ដេចអ្នកមិនផ្ដល់ដំណឹងតាំងពីមុនពេលដែលកីឡាករចេញទៅប្រកួតមិនមែនបានមេដាយហើយបានជាប្រាក់ដូចនេះនោះទេហេតុដូចនេះហើយបានជាខ្ញុំមិនអាចទទួលយកនូវភាពអយុត្តិធម៌មួយនេះបានជាចុងក្រោយខ្ញុំបាទសូមលើកម្រាមដៃ10សូមឲ្យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងអ្នកមានអំណាចជួយរកយុត្តិធម៌ផងនិងជួយលើកស្ទួយដល់កីឡាករកាយវប្បកម្មកម្ពុជាដល់កំសត់ម្នាក់នេះផងបាទ